ចោះចំពោះការចេញដើរ40ថ្ងៃដើម្បីអប់រំអ្នកដតីតែត្រូវចោលប្រពន្ធកូនកន្លែងនេះយ៉ាងណាវិញជួយបកស្រាយផងទួតមកយីសំដូចុងក្រោយថាចប់ហើយបន្តែគាត់សួរមកហើយពាក់ព័ន្ធនឹងការអប់រំដែរអឺចឹងឯងសង្ខេបកន្លែងនេះតិចមកតើតើបញ្ហាដែលសំណួរដែលលើកឡើងនេះគឺថា40ថ្ងៃឬក៏ច្រើននេះ40ថ្ងៃឬក៏តិចជាង40ថ្ងៃមានតែពេលដែលនឹងចេញបាទគឺមានន័យថាអ្នកបោះបង់គ្រួសាររបស់អ្នកហើយបាទបើសិនជាជីវភាពត្រូវការរាល់ថ្ងៃមានន័យថាអ្នកបោះបង់40ថ្ងៃមិនបានរកអីឲ្យប្រពន្ធហើយវាយឺតជាស្ដែងនិយាយទទួលស្គាល់ណាបាទអញ្ចឹងបើសិនបើមួយថ្ងៃរកដើម្បីមួយថ្ងៃផងចុះអ្នកធ្វើម៉េចដើម្បីឲ្យ40ថ្ងៃមកវិញវាលំបាកពេលដែលយើងដើរចេញពីប្រពន្ធរបស់យើងប្រពន្ធរបស់យើងនៅម្នាក់ឯងស្ត្រីប្រឈមនឹងគ្រោះថ្នាក់ណាស់ជាពិសេសពេលបច្ចុប្បន្នយើងមើលព័ត៌មានថាតើប៉ះពាល់នេះខ្លះតែប្រសិនបើយើងនៅជាមួយគ្រួសាររបស់យើងប្រហែលជាសូម្បីតែអ្នកជិតខាងក៏មិនមើលងាយប្រពន្ធយើងដែរបាទឃើញទេវាជារឿងមួយពិតវាជារឿងមួយពិតព្រោះគ្នាយកយើងជាប្តីធម្មតាដើម្បីពឹងពាក់អូនយើងអូនគេកណៃប្អូននេះមានប្រពន្ធមានប្តីហើយយើងប្រកាសជាទុកចិត្តថាចឹងពេលនេះជីវភាពគឺជារឿងមួយដែរសំខាន់ហើយនៃការគ្រប់គ្រងក្នុងក្រុមគ្រួសារដែលជាសំខាន់បាទអញ្ចឹងប្រការទាំងអស់នេះគឺមិនបបីទេដែលយើងឃើញណាបាទប៉ុន្តែត្រង់ថាចេញទៅដើម្បីអប់រំមនុស្សទង្វើនៃការអប់រំមិនខុសទេបាទប៉ុន្តែសួរថាតំបន់នីមួយៗតម្រូវការចឹងដែរឬក៏អត់បាទពេលខ្លះអត់តម្រូវការទេអប់រំវាអាចមានប្រព័ន្ធអប់រំទៅតាមកន្លែងនីមួយៗប៉ុន្តែបើម្ដងមកកាលយើងថាវាតម្រូវការអីណាមួយដើម្បីចែករំលែកអានឹងវាមិនមែនជារឿងមួយដែរខុសឆ្គងទេដោយសារអីគាត់ជាការចែករំលែកមនុស្សពេលខ្លះការចែករំលែកហ្នឹងគឺខុសៗគ្នាពេលខ្លះឲ្យអ្នកខ្លះនិយាយប្រធានបទដដែលប៉ុន្តែអត្តន័យឬការបកស្រាយនេះគឺអាចអ្នកខ្លះយល់ជាងណាអីចឹងណាដល់មកការយ៉ាងបានប៉ុន្តែរយៈពេលគឺយើងត្រូវមើលពួកយើងគ្រួសាររបស់យើងដែលជាអ្នកដែលយើងត្រូវទទួលខុសត្រូវ